អរគុណអតិថិជនឈ្មោះយ៉ាន់នីគាត់បានជាវត្រាក់ទ័រតាំង2020ខែ2ហើយឥឡូវនេះគាត់នៅប្រើរហូតដល់ថ្ងៃហ្នឹងថ្ងៃហ្នឹងខែ4 2025ហើយនេះគាត់បាន feedback ផ្ញើជាវីដេអូជូន Depo ម៉ាផេងនេះវីដេអូគាត់ផ្ញើមកហើយបន្ទាប់មកគាត់ក៏បានមានជាប់ logo លើ tractor ដែរគឺគាត់ជាវទៅគាត់ប្រើស្រួលអីស្រួលតមកក៏គាត់បានផ្ញើមក Depo ម៉ាផេងវិញចឹង tractor ហ្នឹងគាត់ជាវតាមអនឡាញពី Depo ម៉ាផេងទៅហើយរហូតដល់ថ្ងៃនេះគាត់ប្រើ5ឆ្នាំនេះគាត់បានសេ feedback ថាប្រើស្រួលហើយក៏គាត់បានសរសេរបន្ថែមទៀតនោះគាត់ថាប្រើខ្ញុំប្រើ5ឆ្នាំហើយត្រាក់ទ័រនៅតែស្អាតចឹងអរគុណបងច្រើនដែលមានទំនុកចិត្តលើ Depo ម៉ាផេងតាំងពីពេលជាវខែ2 2020ហ្នឹងរហូតដល់ថ្ងៃហ្នឹងថ្ងៃហ្នឹងខែ5 2025ហើយហេងហេង។